សួស្តីគ្នាយើងបាទឥឡូវគឺជុកខ្ញុំបាទ Key Gaming ម្ដងទៀតហើយ OK ហើយក្នុងវីដេអូនេះដែរគឺខ្ញុំរំលងគ្នាអំពីការលេងយកទឹកកក free free តែម្ដងហើយជាមួយនឹងពេជ្រពើស្វាយនៅគ្នាបាទអញ្ចឹងមានបងប្អូនខ្លះគឺចូលគេអត់តាន់បានទេក្រោយពីការ update នេះប៉ុន្តែមុនក្រុងចូលបានទេអញ្ចឹងអ្នកដែលមិនតាន់ចូលបានក៏បានមើលវីដេអូនឹងសិនទៅយើងមើលឲ្យយើងចេះឲ្យយើងដឹងតែម្ដងនៅគ្នាយើងបាទដល់ពេលយើងចូលបានយើងលេងយកតែម្ដងពេលបាក់សាំញ៉ាំច្រើនអញ្ចឹងនៅគ្នាយើងអញ្ចឹងជាដំបូងយើងចូលត្រូវកន្លែងទឹកកក center នៅគ្នាយើងបាទហ្នឹងហើយជាងរវាស្រួល center នេះនេះនេះទឹកកកនេះនេះឃើញទឹកកកឃើញអត់តែនឹងគឺយើងចូលទៅកាន់វគ្គ rank យើងបោះទឹកកកឲ្យបាន7ដងគឺយើងនឹង7ដងវគ្គ rank គឺយើងវគ្គ rank អត់មានវគ្គបតបោះទឹកកកវគ្គបតទេគឺយើងបាទហ្នឹងហើយបងប្អូនទៅលេងអាវគ្គធម្មតាលេងបាននេះវគ្គបតដល់គឺយើងបាទចំណែកអាទី2គឺយើងអាទី2ហ្នឹងគឺនេះអាទី2នេះគឺយើងបាទទី2នេះគឺយើងលេងនៅក្នុងវគ្គ class sport rank វគ្គទី3អាទី3គឺយើងលេងនៅវគ្គអឺ rank ក៏បានវគ្គ class sport rank ក៏បានលេងចំនួន15ហ្គេមគឺយើង play គេ15ហ្គេមគឺយើងបានហ្នឹងហើយចំណែកខាងក្រោមគឺយើងលេងដូចជា7ហ្គេមហើយចាំមើលទៅនឹងបានមួយមួយតែម្ដងយើងលេងផ្លិតបានគឺយើងអត់យូរតែមើលគ្នាទឹកកកនេះដូចជាមិនយូរទេតាមគ្នាយើងដែលប្រខែលេងហ្គេមគឺយើងបាទសប្ទាំងអស់ទៅវាអត់ច្រើនទេអញ្ចឹងណា10ហ្គេមអញ្ចឹងបានទាំងអស់ហ្មងគឺយើងអត់ច្រើនអត់យូរហ្មងហើយបានទឹកកក free free បោទឹកកកឌឺគេទៀតកប់ស្ឌីខ្លាំងមែនទែនតែម្ដងគឺយើងបាទមានន័យទឹកកកនឹងឃើញពិនអញ្ចឹងទៅស្អាតក្រនមើលទៅគឺយើងមានអត់ទេយើង រៀងអេមដែរតើហើយនេះអាកន្លែងគុជស្វាយគឺយើងនេះគុជស្វាយកន្លែងគុជស្វាយនេះលេងយកដូចតែគ្នាទេគ្នាយើងអានេះខ្ញុំសាកលេងហ្គេមដូចជាចំនួនវគ្គមួយស្មើមួយវគ្គវគ្គមួយស្មើពីរវគ្គវគ្គ rank មួយវគ្គអញ្ចឹងទៅខ្ញុំបាន3 3ប្រអប់អីគ្នាយើងបាទហ្នឹងហើយគឺយើងអាចសាកលេងដូចខ្ញុំទៅក៏បានលឿនគឺយើងបាទខ្ញុំមានវិធីលេងលឿនខ្ញុំលេងវគ្គ rank មួយវគ្គហើយវគ្គមួយស្មើក៏យើងមួយស្មើខ្ញុំលេងពីរវគ្គអញ្ចឹងខ្ញុំបាន3ហើយសូត្រអត់ទៅគឺបាន100ជាងដែរយើងតែមើលនឹងអេមតើយើងអាហ្នឹងហើយអាគុជស្វាយហ្នឹងតាមពិតទៅគេលេងបុកជាមួយនឹងអាគុជពើអឺផ្ទៃមេយកអាគុជយើងទិញ4នេះគុជនេះយើងបុកទៅយើងបុកទៅហើយបុកជាមួយប្រាក់ទៀតអញ្ចឹង event របស់ Free Fire នេះវាលេងដូចលក្ខណៈបែបចេញមុខបែបលយគេមានទិញបុកស្រុកគ្នាទៅយើងអាចកាត់បន្ថយអាគុជអាអាពេជ្រធំយើងនេះនេះអាពេជ្រធំពើផ្ទៃមេលើគ្នាយើងយើងចង់ចេញយើងទៅវាកាត់បន្ថយពេជ្រនឹងឲ្យបានសល់តិចហើយយើងប្រើចំណាយទៅលើពេជ្រស្វ័យច្រើនជាងអញ្ចឹងរបស់របរយើងទិញគឺទាំងថកអញ្ចឹងនឹងយើងបាទហ្នឹងហើយហើយទៅប៉ុណ្្នឹងឯងយើងចាំជួបគ្នានៅវីដេអូក្រោយតទៀតយើងបាទ។